ថ្ងៃនេះគឺជាថ្ងៃពិសេសរបស់ពួកខ្ញុំទាំងពីរអ្នកណាបងប្អូនបាទសូមតាមដានវីដេអូនេះរហូតដល់ចប់ទាំងអស់គ្នាណាបងប្អូនបាទសួស្តីក៏ដូចតែចាំមើលទៅទៀតជាងថតគេសេរីយ៉ាងម៉េចបានកំពុងនឹងស្មើគ្នាធ្វើឡើងចន់លើតុកលើតុកត្រូវចន់លើដីលើដីអូនក៏ដឹកឆ្នៃយ៉ាងណាក៏ដោយឲ្យតែបានកំពុងស្មើគ្នាបាទហើយការថតដំបងបំផុតនេះគឺការសំអាងទេបងប្អូនមានជាងថតឲ្យយើងសម្រាប់ដាក់មុខរោងការនោះទេគឺខាងសំអាងគេថតយកមកដែរបងយក style កាន់ដៃបែប Europe